បង Mazda EZ60 ពន្ធនាំចូលប៉ុន្មានបានជាតម្លៃខុសគ្នាច្រើនម្លេះមិនដឹងជាទិញខាងណាទេទាក់ទងជាមួយនឹងឡាន on trend មួយហ្នឹងមានអ្នកដាក់លុយកក់ក៏ច្រើនមានអ្នកចង់លុយកក់ក៏ច្រើនដោយសារមានអ្នកទិញមានអ្នកកក់តាំងពីតម្លៃឡានមិនទាន់ចេញលក់ជាផ្លូវការនៅប្រទេសចិនបាទមានអ្នកលក់ដល់ទៅតម្លៃ40000ដុល្លារជាងបាទដល់ពេលគេប្រកាសចេញលក់ជាក់ស្ដែងការ៉ាក៏ដូចជាអ្នកនាំចូលផុសប្រូព្រាតបាទដូចហែកឋិនអញ្ចឹងបាទគាត់ក៏ដាក់លុយកក់ដោយសារគាត់ទិញថ្លៃពេកបាទហើយមានអ្នកខ្លះទៀតគាត់ក៏ចោលលុយកក់អានេះខ្ញុំអត់ចង់និយាយទេវាប៉ះពាល់ដល់គេបាទអញ្ចឹងជាក់ស្ដែងពន្ធនាំចូលរបស់វាគឺបែងចែកជាពីរប្រភេទបាទមានប្រភេទអគ្គិសនីសុទ្ធហើយនិងអគ្គិសនីលីសាំងបាទអគ្គិសនីសុទ្ធហ្នឹងគេហៅថា EV ហ្នឹងឯងបងប្អូនគ្នាបាទអញ្ចឹងពន្ធនាំចូលអគ្គិសនីសុទ្ធបាទគឺតម្លៃវាត្រឹមតែ9072ដុល្លារទេអញ្ចឹងបងប្អូនយក value របស់វាជាក់ស្ដែងគឺ32000គុណនឹង28.35%ទៅបងប្អូនឃើញតម្លៃពន្ធសរុបហើយ9072ដុល្លារបាទឯប្រភេទអគ្គិសនីលីសាំងគឺថ្លៃបាទពន្ធរបស់វាគុណហើយគឺដល់ទៅ2412ដុល្លារវាខុសគ្នាដល់ទៅ10000ដុល្លារបន្តិចបាទគ្រាន់តែខុសគ្នាហ្នឹងបងប្អូនយកអាចំនួនលើសខុសគ្នាហ្នឹងយកទៅទិញ Morning Series ខ្ពស់មួយបានជិះបាទរវាង PHEV ហើយនិងអគ្គិសនីសុទ្ធហើយបើសិនជាបងប្អូនសួរថាគួរប្រើមួយណាពីខ្ញុំអ្នកលក់ទៅបងប្អូនអរគ្នាបងប្អូនជិះអគ្គិសនីសុទ្ធទៅបាទដោយសារប្រភេទអគ្គិសនីនេះបើនៅចិនតម្លៃឡាននៅចិនហ្មងបងប្អូនអរគ្នាបាទតម្លៃវាគឺខ្ពស់ជាងអគ្គិសនីលេសាំងបាទវាខុសគ្នាតែតម្លៃពន្ធនាំចូលទេបងប្អូនអរគ្នាបាទវាខុសគ្នាដល់ទៅជាង10000ដុល្លារវាខុសគ្នាច្រើនគួរសមដែរអញ្ចឹងពីខ្ញុំទៅខ្ញុំណែនាំឲ្យបងប្អូនប្រើអគ្គិសនីអស់បងប្អូនប្រើអគ្គិសនីសុទ្ធទៅបាទអធ្យាស្រ័យអគ្គិសនីលីសាំងអត់សូវមានអ្នកនាំចូលទេហើយក៏អត់សូវមានអ្នកប្រើដែរហើយបើសិនជាសួរថាទិញនៅណាទិញពីខ្ញុំក៏បានដែរខ្ញុំក៏មានយកចូលដែរបងប្អូនអរគ្នាបាទខ្ញុំត្រង់ពីគេបាន10គ្រឿងជាងដែរបាទអគ្គិសនីសុទ្ធហ្នឹងបាទ។